ស្ដីអ្នកទាំងអស់គ្នាហប់បាយហើយនៅអត់ទេបងមិនមិនសួរពីហប់បាយហើយនៅចឹងបងចង់និយាយថាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអូខេបងសុំដឹងទៀតបងសុំដឹងទៀតគ្រប់ជំរាបសួរក៏ដូចជាស្ដីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសបងបងដែលគាត់ពេញនិយមប្រើប្រាស់ទៅលើប្រភេទ keyboard gaming ថ្ងៃនេះខ្ញុំនឹងណែនាំបងប្អូនទាំងអស់គ្នា unboxing ក៏ដូចជា review តកតងជាមួយនឹង keyboard របស់ខាងប្រែលើជីតិចចឹងនឹងថាទៅវាប្រែបែបណារូបរាងស្អាតបែបណាតោះយើងទៅអានជាមួយអ្នកគ្នាវ៉ាវ keyboard ហ្នឹងគាត់បើកចេញមកអាចហ្មងប្លែកហើយតែកផ្នែក copy keyboard ដតៃដែលយើងធ្លាប់ឃើញណានេះនេះមាន packaging ខ្ចប់ថងមកត្រឹមត្រូវទៅគឺគេរៀបចំមកស្អាតមែនតើ keyboard នេះលេខកូដ G213 របស់ brand Logitech ហ្នឹងគឺគេមានជើងសម្រាប់ទ្រាប់អញ្ចឹងបើសិនជាបងបងណែគាត់ចង់បាន keyboard រាងខ្ពស់អញ្ចឹងគាត់អាចបើកឡើងបានអញ្ចឹងតោះឥឡូវយើងទៅដោតខ្សែតាស់មើលទៅអស់គ្នាវ៉ាវអ្នកនាងមែនមែនតា keyboard មានតាសណាមានភ្លើងមកជាមួយទៀតជាប្រភេទ keyboard sRGB ទៅលើ keyboard មានភ្លើងចម្រុះសម្រាប់ភ្លើងវាគឺ auto ដាល់ខ្លួនឯងមករហូតដល់16.8លានពណ៌